ជនមានពិការភាពចំនួន2រូបដែលរស់នៅក្នុងស្រុកមង្គលបុរីនិងស្រុកអូជ្រៅខេត្តបន្ទាយមានជ័យបានទទួលផ្ទះចំនួន2ខ្នងពីមូលនិធិជនពិការទាំង2រូបនេះគឺទី1មានឈ្មោះថាសៀងគ្នីអាយុ59ឆ្នាំពិការជើងដោយសារតែមានតាំងពីឆ្នាំ1979និងទី2មានឈ្មោះថាលោកភីហុងអាយុ58ឆ្នាំជាជនពិការដោយស្វិតជើងទាំង2ពីកំណើតតែដែលទទួលបាននេះគឺទទួលបានដែលធ្វើអំពីថ្មប្រក់សង្កសីទំហំ 4.6 ម៉ែត្រលោកសឹមសុធននាយកមូលនិធិជនពិការបានថ្លែងថាកន្លងមកមូលនិធិជនពិការបានប្រគល់ផ្ទះជូនគ្រួសារជនពិការក្រីក្របានចំនួន8ខ្នងឬមកហើយនៅក្នុងខេត្តបាត់ដំបងសៀមរាបតាកែវកំពង់ឆ្នាំងស្វាយរៀងត្បូងឃ្មុំពោធិ៍សាត់ប៉ៃលិនសម្រាប់ថ្ងៃនេះមូលនិធិជនពិការបានរៀបចំពិធីប្រគល់ផ្ទះទី9និងទី10ជូនជនពិការក្រីក្រនៅខេត្តបន្ទាយមានជ័យនិងបន្តប្រគល់ជូនផ្ទះទី11ដល់ជនពិការក្រីក្រមួយគ្រួសារទៀតនៅក្នុងខេត្តឧត្តរមានជ័យនៅខែកុម្ភៈឆ្នាំ2021ខាងមុខនេះលោកបានគូបញ្ជាក់ទៀតថាផ្ទះទាំងពីរខ្នងនេះចំណាយថវិកាចំនួនជាង32លានរៀលដោយប្រើប្រាស់ថវិកាពីហិបប្រាក់វិភាគទានរបស់សប្បុរសធម៌មូលនិធិជនពិការដែលបានដាក់នៅតាមទីសាធារណៈនានាការសាងសង់ផ្ទះនេះគឺផ្ដល់ជូនតែជនពិការក្រីក្រដែលមានបានសមត្ថភាពឬបានសង្គមគិច្ចឬក៏លិខិតបញ្ជាក់ភាពក្រីក្រពីអាជ្ញាធរមូលដ្ឋាននិងមានលក្ខណៈវិនិច្ឆ័យស្របតាមគោលការណ៍នៃការផ្ដល់ផ្ទះជូនជនពិការក្រីក្រតាមសហគមន៍របស់មូលនិធិជនពិការលោកនាយកក៏បានផ្ដាំផ្ញើដល់គ្រួសារជនពិការទាំងពីរគ្រួសារសូមចូលរួមថែរក្សាផ្ទះថ្មីឲ្យបានគង់វង្សយូរអង្វែងនិងរួមថែរក្សាសុខភាពជីវផុតពីជំងឺឆ្លងផ្សេងៗលោកខុនវុធីប្រធានមន្ទីរសង្គមគិច្ចអតីតយុទ្ធជននិងយុវនតិសម្បត្តិខេត្តបន្ទាយមានជ័យបានថ្លែងអំណរគុណដល់មូលនិធិជនពិការដែលខិតខំស្វែងរកថវិកាយកមកសាងសង់ជូនជនពិការក្រីក្រនៅក្នុងខេត្តបន្ទាយមានជ័យដើម្បីរួមចំណាយកាត់បន្ថយទុកលំបាកនិងផ្ដល់លទ្ធភាពដល់ជនពិការឲ្យទទួលបាននូវសុខុមាលភាពកាន់តែប្រសើរក្នុងឱកាសនោះដែរលោកជំទាវពុកណាឌីអភិបាលរងនៃគណៈអភិបាលខេត្តបន្ទាយមានជ័យបានមានប្រសាសន៍ថារាជរដ្ឋាភិបាលកម្ពុជាបានគិតគូរខ្ពស់ដល់ជនពិការដោយមិនឲ្យជនពិការនៅឯកោនោះឡើយគឺរាជរដ្ឋាភិបាលក៏ដូចជាថ្នាក់ដឹកនាំខេត្តបានសម្របសម្រួលឲ្យជនពិការទទួលបានការគាំទ្រនានាលោកជំទាវក៏បានថ្លែងអំណរគុណដល់មូលនិធិជនពិការដែលបានរៀបចំកម្មវិធីសប្បុរសធម៌នេះឡើងសម្ដៅដល់ការលើកកម្ពស់ជីវភាពរបស់ជនពិការក្រីក្រ